ได้ศูนย์อุ่นมือสวัสดิ์ขึ้นจบนี่ចង់ស៊ីឲ្យសម្រីទៀតក្រអន់ណាគឺក្បាច់ពោះវាដល់អត់កត់សមក់ធ្ងន់នេះទេហ្នឹងប៉ាំងប៉ាំងមានប៉ាំងមកបែរណាខ្ញុំមិនទៅថតណាទៅទៅអស់ជាមួយ